តាំងណាមើលសាច់ឈាមមើលអ្នកឃ្លានណាស់តែឃ្លានភ្លៀងក៏មកបេះដែរលោកវេទនាតែឯងអីវេទនាអ្នកតាមថតនេះបេះតន់ហើយចុងក្រោយឯងបេះអស់ហើយបេះទេអញយកទៅផ្ទះទៀតហ៎នេះទុកបេះស៊ីអស់នេះស៊ីអស់ហើយមើលមេឃភ្លៀងសឹបភ្លៀងផ្គរផ្ទះឲ្យមកអស់ហើយណាហើយនៅមកបានហើយចលក់ប៉ុណ្ណឹងបានហើយអញទុកបេះយកទៅផ្ទះទៀតហ៎នេះបងអានហើយសល់ហើយប៉ុណ្ណឹងអញមានតែបេះស៊ីអស់ទេអញសំយកទៅបានហើយមកតោះមកលៀនហើយភ្លៀងម៉ែបាទម៉ែមើលភ្លៀងមេឃក៏ភ្លៀងអីក៏ភ្លៀងលោកព្រះទៅចូលកូនចៅក្នុងឡានឡើងប្រងព្រាតចុយថ្ងៃឆាប់ចូលយេបាន